Production Khmer Bustrong King of the Ring គូទី6ដែលជាគូអន្តរជាតិកម្ពុជាមានមកទឹកទី1 Round 1បាទទឹកទី1ក្នុងរង្វង់ព្រឹបសម្រាប់បកគៀយ៉ាបែលើកឡើងមកពីមីយ៉ាន់ម៉ាអាវ៉ៃលេតវេបាទគឺស្មើច្រើនបាទដូចបានជំនាញចឹងបាទជំនាញគឺស្មើនឹងគួរឲ្យជួយរួមឲ្យសំឡប់បាទចឹងទៅដល់អាចិកបកវ៉ាន់បាទគឺចាញ់តែ7ដុល្លារទេបាទផ្លប់ខ្លួនជើងខ្លាំងច្រើនហើយបាទទាំងពុកមាទាំងថៃបាទបកផ្លប់ដុល្លារបងប៉ាជើងខាងគាត់បាទព្រមសំឡាងព្រមសំឡាងខានរឿងយូរដែរហើយបាទបន្ទាប់ពីប្រគុណបាទកន្លងមកបងកាប់ទូកងអបរិជ្ជូបៃស្តាកែរបស់គ្រប់សំណាលរួចបាត់ទៅគូឆ្វេងគូស្លាប់សងបលូ80បាទបកការប្រទូនេះបាទទឹកមានតែធំគ្រប់បែបទៅបាទតែមុនតែទៅជឿក៏មិនធម្មតាគំរូនេះកាវ៉ៃយកតែអេឡង់ឆ្វេងគូស្លាំងឡាស្ដាប់ទឹកឆ្វេងខាងក្រោមកុំស្មោះទឹកស្លាប់សងទីគ្រប់សំណាលដល់ជូនគូឆ្វេងបៃស្តាប់អបគុកឆ្វេងបាត់គុកដាក់ដែរបាត់តកៅជគុកស្ដាប់បៃស្ដាប់របស់ជាដែរព្រមសម្រាប់ទៀកមុខលើខោមួយដែរមិនមិនអីទេបាទមិនប៉ុណ្ណេះបាទគុកបានឆ្លងយ៉ាងតែតិចទុកស្ដាប់ពីព្រមសម្រាប់យ៉ាងស្ដាប់បន្តិចយ៉ាមែនដល់ចូលតិចតិចឆ្វេងខាងស្ដាប់មកដល់ពីយ៉ាមែនទុកស្ដាប់ពីព្រមចាក់ជើងបានទូអត់បញ្ហាទេលើកបីបន្តការប្រកួតទៀតតើតៃតៃតៃតើតៃតៃតៃទឹកខាងក្រោមពីព្រំស្នាងយកតែគូមកទៀតដល់ជើងស្រាងណាបងព្រំស្នាងដាក់ទាត់ទៀតហើយស្ទូចូលបៃស្តាមពីយ៉ាមែនអត់ទៅគុកស្តាមពីយ៉ាមែនទៅគុកស្តាមពីយ៉ាមែនជុំគុកស្តាមពីយ៉ាមែនបៃពូទៅបៃពូទៅបៃស្តាមពីយ៉ាមែនជួយថាស្តាមអូមកដល់យ៉ាមែនព្រំស្នាងដល់ចេញទេព្រំស្នាងធ្លាប់តែល្អចង្គំឥឡូវយ៉ាបែបបើឲ្យចង្គំវិញថាចង្គំញាប់ពេកព្រំស្នាងក៏ឆ្ងល់ដែរបាទគាត់ខាងក្រោមលុបតែផ្លាប់ពីយ៉ាបែបទៅជួយអត់ដែរព្រំស្នាងអត់ទាន់ចេញច្រើនទេទៅដល់ទឹកស្ដាប់ពីព្រំស្នាងទឹកស្ដាប់ចូលទឹកបាត់ទៀតតាមអីវិញចូលគាត់ជួយស្ដាប់បាយស្ដាប់កាត់សោរបស់យ៉ាតេងតេងកិឡាឆ្វេងយ៉ាឆ្វេងបាយស្ដាប់សោរអង្គរចាប់តែចាប់ទី1 and round 1ប្រដាប់គុនខ្មែរ Boost Strong King of the Ring គូទី6ដែលជាគូអន្តរជាតិកម្ពុជាមីយ៉ាន់ម៉ាទឹកទី2 Round 2បាទជាជួបដល់ការប្រកួតទឹកទី2បង្គោលគ្រប់ព្រឹកសំណាងបង្គោលខៀវយ៉ាបែនវាយដើម្បីទឹកទេបាទទឹកជួយរបស់យ៉ាបែនគុនកំពុងដោតដោតស្ទូចំវិញទឹកធ្វើទៅទឹកធ្វើខ្លួនឯងបាក់ស្ដាប់ពីព្រមស្នាងចាប់ជើងទៅណាមកវិញព្រមស្នាងលែងខូចហើយតែលាក់ស្អីលោតទៅចូលទៅក្រោយទឹកឆ្វេងធន់ផុតយ៉ាក់ទុកបន្តិចថាចូលទឹកក្រោមមកដល់វិញតស្ដាប់ពីយ៉ាងបែបពុកមួយគូវ៉ាទីត្រង់ញាកដាណែបាទពួកមួយទីព្រមស្នាងចូលទឹកស្ដាប់ខាងក្រោមធន់ផុតបន្តិចពីព្រមស្នាងតែលាក់ដៃយ៉ាក់យ៉ាងដល់ទៅដាក់បាយយ៉ាងដល់ចូលទឹកក្រោមពីព្រមស្នាងខ្វេះស្ដាប់ប្របយ៉ាងទុកឆ្វេងមួយទៀតបាច់ឆ្វេងឆៅស្ដាប់ព្រមស្នាងអត់បញ្ហាស្ទុះចូលទៅវិញដល់ចូលថាឆ្វេងពីព្រមស្នាងខ្វេះខាងស្ដាប់មកដល់ទុកឆ្វេងខាងក្រោមព្រមស្នាងដល់ចូលទឹកស្ដាប់មកដល់តាមមកទឹកស្ដាប់ថាអ៊ីអ៊ីបាច់ឆ្វេងទៅទីទឹកស្ដាប់ចូលទៅមកពីព្រមស្នាងអ៊ីចាប់បាក់ទៅស្ដាប់ពីព្រមស្នាងចាប់ជើងបានព្រៃទៅវិញពីយ៉ាមែនបាក់ទៅស្ដាប់ពីព្រមស្នាងចាប់ជើងទៅវិញអ៊ីអត់ទៅទៅយ៉ាមែនទៅវិញតាមមកដល់
ឲ្យទៅធ្វើតតូចចូលទៅស្ដាប់ទីគូអត់អីគេរយាយ៉ាងតែយ៉ាងបិចើតោះតាមនេះយ៉ាងណាជូលេខ3 4 5 6 7 8 9 10រកតាតាប់យ៉ាងណាមិនអាចក្រំទេបាមួយជើងរបស់ព្រឹកសំណាងមកធ្វើឲ្យយ៉ាងម៉េចងើបលៃរួចទៅប្រងបាទឥឡូវនេះយ៉ាងម៉េចកំពុងតែត្រូវបានសម្រាប់គ្រូជួយសម្រាប់ពីក្រុមគ្រូពេទ្យបាទពូណាមកថ្ងៃហ្នឹងពេញចិត្តទេបងប្អូនបាទយ៉ាងណាជួយបងគុណខ្មែរអើបាទព្រមសម្ដែងថ្ងៃនេះបាទកែកអត់ទាន់បានចេញទេបាទចកុំក៏អត់ទាន់បានចេញដែរបាទទើបចេញបាទទាន់ដល់ហើយទេបងប្អូនមកចេះថាព្រមសម្ដែងទាន់អត់ដល់បាទទាន់តិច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 បាទឥឡូវបងព្រមសម្ដែងចុះឲ្យមើលណែបាទលោតទាន់មិនធម្មតាទេមកជើងធ្ងន់ណាស់បាទនេះបាត់តែលើកជើងញុលចូលពោះនឹងកង់ទៅម្ដងម្ដងទៀតត្រង់នេះលោតទាន់មួយទៀតអូបាទទាន់ជុំចាំពោះទឹកត្រង់នេះថែមមកជើងទៀតចូលគុលស្លើទៅតែម្ដងបាទជើងព្រំសំណាងពិតជាធ្ងន់មែនបាទបាទគីឡូ80គីឡូក្រាមហើយបាទលោកសុជាតិមិនធ្ងន់យ៉ាងម៉េចបាទអញ្ចឹងគឺថាអមួយជើងស្ដាំកន្លែងនេះធ្វើឲ្យយ៉ាម៉ែនបាទលោកអាញ៉ាដាល់រាប់រហូតដល់ទៅ10បាទមិនអាចក្រោកឈរបានទេបាទអរគុណច្រើនបាទលោកស្រីប្រិមមទរទស្សនិកជនបាទឥឡូវនេះក៏ខ្ញុំបាទក៏សូមប្រកាសទូរទស្សន៍ជូនទៅដល់គណៈកម្មការបច្ចេកទេសធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមព្រំសំណាងទទួលបានជ័យជំនះដោយកីឡាករបង្គោលគឺបង្គោលសាមគ្គីជ័យនៅទីប្រដាល់គុនខ្មែរ Boostrom King of the Ring គូទី5ដែលជាគូអន្តរជាតិរបស់ឆៅកម្ពុជាថៃទឹកទី1 Round 1បាទចូលមកដល់បាទគូអន្តរជាតិបាទគុនខ្មែររបស់ឆៅអារៀងកាលកោបង្គោលក្រហមនៃប្រជាជាតិកម្ពុជារបស់យើងបាទប្របីព្រៃបីសម្បត្តិហើយបង្គោលគៀវមករាលក្ខបាទបងពីប្រទេសថៃដំបូងឡើយបាទគេថាបីសម្បត្តិយើងលក្ខណៈតេសបាទតេសទីងបាទលេងលេងទេអណែជឿស្ដាប់តតក្រមថៃមករាលក្ខថាអីទេប៉ណ្ណឹងអីវត្តបាទចូលទៅទៀតជឿរបស់បីសម្បត្តិអត់ទាន់ស្ដាប់លេងលេងរបស់មករាលក្ខចាប់ជើងបានរបស់បីសម្បត្តិបំរុងជាចោលហើយឆ្វេងស្ដាប់មួយពីររបស់បីសម្បត្តិសងវិញរបស់មករាលក្ខអីយ៉ាគេដល់យកចិត្តគ្នាគេដល់សំបត់គ្នាបាទលក្ខណៈតែទៅក៏តែមកឥឡូវលោកគ្រូយកសេចក្ដីបាទលោកថា3មែនមកអេអេចឹងទេបាទឆ្វេងស្ដាប់របស់បីសម្បត្តិកន្លែងចូលឆ្វេងរបស់ប្រចាំបីសម្បត្តិសងវិញចាប់ជាប់អូដើរជូតបៃសមាបញ្ជើញឆ្វេងចាប់ជាប់របស់មករាលេខមករាលេខបញ្ជើញស្អាមចុះកណ្ដាប់ដៃស្ដាប់ឆ្វេងរបស់បៃសមាសងវិញរបស់មករាលេខដើរចូលបៃសមាស្ដាប់ឆ្វេងចុះសងវិញរបស់មករាលេខអោឆ្វេងស្ដាប់ពត់ទៅរបស់បៃសមាចូលសងវិញជើងរបស់មករាលេខអោបៃសមាស្ដាប់ចូលកណ្ដាប់ដៃស្ដាប់របស់មករាលេខឯចាក់ឆ្វេងស្ដាប់មួយទីអោមួយទីអោបញ្ជើញស្ដាប់របស់បៃសមាចុះសងវិញរបស់មករាលេខកុំចាប់ទឹកតាមរបស់បៃសមាអូលេតតស្ដាប់តាក់តាមកណ្ដាប់ដៃស្ដាប់របស់បុយសម្បត្តិចាប់គ្រឹះចាក់ចង្គូលមួយចាក់ចង្គូលពីរអាញាកណ្ដាលលោកគឹមសុជាតិលោកញីបំបាយបន្តការប្រកួតចូលរបស់ប្រចាំឆ្វេងទាត់សំឆ្វេងវិញកណ្ដាប់ដៃស្ដាប់ឆ្វេងបុយសម្បត្តិតាមកជើងស្ដាប់របស់បកណ្ដាលឯកចាប់ជុំពីរជើងរបស់បុយសម្បត្តិសំវិញកណ្ដាប់ដៃឆ្វេងរបស់ប្រចាំចូលស្ដាប់ទាត់សំរបស់បកណ្ដាលឯកជាចែងចូលជ្រៀងស្នាមរបស់បេសសម្បត្តិចាក់ឈ្មោះរបស់មករាលេខចាក់ឈ្មោះរបស់បេសសម្បត្តិអូអូបោះអូទៅឲ្យចែងចូលកាយរបស់បេសសម្បត្តិបាក់ឈ្មោះរបស់មករាលេខជុំគុំមករាណែតកាន
ាទៀតបាត់ពិសោតំបីរេងមូលបាទពីទុស្នងឲ្យជៀកបានដោយទុស្នងយើងបាទបាទចាប់យកជុំដាក់ដៃស្ដាំបាររបស់ពេលសម្បត្តិសងវិញរបស់មករាឡេបាទតួតជើងរៀងខ្លួនចូលឆ្វេងស្ដាំទាត់ស្ដាំសងរបស់មករាឡេចាប់ជុំបិចសម្បត្តិកាប់ក្រោមទូស្ដាប់ឆ្វេងអូរីឆ្វេងស្ដាំមួយពីរទឹកជើងសងរបស់មករាឡេបាទឆ្វេងស្ដាំទុកជើងផែនទៀតបាទរបស់មករាឡេអូខ្ញុំសកៀងណាបាយហេបែនបាត់ពីដល់3បាក់យើងវិញយើងទៅថានេះអូស្ដាប់ពេលសម្បត្តិចូលស្ដាប់ពេលសម្បត្តិមកករ៉ាឡេចប់ស្ដាប់ពេលសម្បត្តិចាប់ឈប់មកករ៉ាឡេចប់ទឹកទី1ចប់ទឹកទី1ល្មមអូស្ត្រាលីគីអឌរីគូទី5ដែលជាគូអន្តរជាតិរបស់ថៅកម្ពុជាតានេះទឹកទី2បាទទឹកទី2ទស្សនាជួយគុណខ្មែរអ្នកខ្លាំងពូកែទស្សនាអាយឡានបាទចូលជួយស្ដាំជួយស្ដាំបិសបាទជួយស្ដាំសំមេតាមករាឡាចូលមកក្នុងដាក់ដៃជួយស្ដាំគុណទី1ទី2មកខាងតាស្ដាប់ឆ្វេងជួយស្ដាំគុណទី3បាទជួយស្ដាំគុណទី3បិសបាទបិសបាទទៅដៃស្ដាប់ឆ្វេងចាប់បោះជំនុំបានមកមករាឡាអាយ៉ាករាឡាខំសង្កៀតញ៉ែមកបាយសិនតកាប់គាត់ជួយឆ្វេងបិសបាទបាទប្រយ័ត្នថាបិសបាទអូស្ដាប់បិសបាទគប់សរបស់មករាគប់សរបស់បិសបាទព្រោះទៅតាមដៃស្ដាប់រៀងខ្លួនវិញស្ដាប់អូយមួយពីរគាត់សរបស់មករាគប់ដៃស្ដាប់ឆ្វេងបិសបាទដឹកតាមបិសបាទជុំកាយរបស់មករាគប់ឆ្វេងបិសបាទអូបាទជួយបាទជួយស្ដាប់តកាមគូទាត់សំរងឡើយចូលស្ដាប់ឆ្វេងបិទសម្បត្តិរុញទៅលើដាក់ដៃស្ដាប់បិទសម្បត្តិចូលស្ដាប់ឆ្វេងបិទសម្បត្តិចូលស្ដាប់ឆ្វេងវ៉ាយមិនធម្មតាសូមសម្លេងគាំទ្រជូនដល់ក្បាច់ប្រកបសកលរបស់ពួកអ្នកទាំងអស់គ្នាវ៉ាយមិនធម្មតាមែនណាស់ជាតិដោយប៊ូស្ណងបាទប៊ូស្ណងជួយគុណខ្មែរអ្នកខ្លាំងខ្លាចប៊ូស្ណងអ oi ឡានបាទប៊ូស្ណងជំនាញខ្លាំងស្វាន់ចៃបាទបិទសម្បត្តិជាតិនោះអូយមើលទៅសំលេងគ្រប់ត្រួតឲ្យខ្លាំងដើម្បីគុណខ្មែរយ៉ាងមួយមើលបងប្អូនអ្នកទស្សនាតាមគេហដ្ឋានដឹងជាតិយ៉ាងណាទេបាទអ្នកនៅក្នុងនេះបាទនិយាយពីហូចង់បាទប្រងស្ទីតយកមកសិនជារបស់ថោណាយបាទបាទបទទស្សនារូបភាពយើងក្នុងការប្រកួតបាត់ទឹកទី2មិនបាញ់បាទបាទទឹកទី1កាពុទ្ធគាត់លះតាមចង់វាយទេបាទលោកកញ្ញាកដាចេះតែពមៀនគាត់តែគួជួងទឹកពីព្រាមូបាទតាក្របីចូលខ្លួនតែម្ដងបាទបាទលោកកញ្ញាកដាខ្ញុំជាតិខូចបាទគេអត់វាយអត់គេវាយបាទគេវាយមែនទេណែទៅហើយណែកន្លែងនេះហើយអស់បិសបាត់តម្រៃថ្វាយការស្ដាំកន្លែងនេះចូលឆ្វេងមួយទៀតលោកខុនសជាតិណាថាមកខាងនេះដល់ពេលកាប់ទៅខាងនោះបំរុងមកខាងនេះថាត្រូវមកវត្តហើយបាទណែអូឯងស្ដាំភឹងចូលឆ្វេងទៀតភឹងស្ដាំមួយទៀតភឹងមកខាងនេះវិញណាបិទបាត់អត់ប្រប្រាប់គ្នាថាមកខាងនេះបាទអូយមកធម្មតាបាទនិយាយពីជាតិបាទគាត់ថាមានមេណាទៅទូស្រងអញ្ចឹងគាត់ជិះខ្លាំងដូចប៊ូស្រងអញ្ចឹងបាទយើងសាសម័យមើលបាទកំដាប់ដៃបិទសម្បត្តិបាទហើយវាយអបោះឆៅហើយវាយធុនគុនប្រាំងបាទបាទណាត្រំបាទឥឡូវពេញបាត់សាខ្ញុំដែរបាទអរគុណច្រើនតាមលោកស្រីប្រិមត្តទូរទស្សនិកជនការប្រគួតរបស់នេះទាំងពីរបានតែពីរទីទេអញ្ចឹងលទ្ធផលយ៉ាងណាខ្ញុំបាទក៏សូមប្រគល់ទូរទស្សនិកជូនទៅដល់គណៈកម្មការបច្ចេកទេសរៀបចំធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកញ្ញាកបង្គោលក្រុមពេជ្រសម្បត្តិទទួលបានជ័យជំនះដោយកីឡាករបង្គោលសម្រាប់ក្នុងទឹកជាទី2
កម្ពុជាឥណ្ឌូនេស៊ីទឹកទី1រាងកនបាទទឹកទី1គូអន្តរជាតិគុនក្បែរម៉ាឌូនេស៊ីលក្ខណៈអំបោឆៅដល់រីកមូលរបស់ប៊ូស្ត្រងទឹកទី1កំពុងតែស្ទាបទុំសូត្រាគីមបាទបាត់ឡប់បៃលក្ខណៈអំបោឆៅទេបាទបាត់មិនសល់លើកទី1បន្តែគាត់បានជំនឿតើគាត់ចង់ណាស់បាទគាត់តែគាត់ល្អដែរឥណ្ឌូនេស៊ីក៏មិនធម្មតាដែរបាទខាងឥណ្ឌូនេស៊ីជាច្រើនគឺគេល្អដាក់ដៃវាយលក្ខណៈ Kickboxing ក៏ល្អដែរបាទជាពិសេសគឺការលក្ខណៈសកលក៏ល្អទៀតបាទទឹកទី1ទឹកក្រោមទឹកពីជើងមិនសនរ៉ាគីមវាយស្ដាំអបគ្រាទីខ្លួនមិនចង្គប់ឆ្វេងរបស់រ៉ាគីមអាចដួលទៅរ៉ាគីមដល់វិលបាអាស៊ីអាមេតឆ្វេងស្ដាប់ចូលគុកវាយស្ដាប់ពីដៃរបស់សនរ៉ាគីមស្ដាប់ចូលទៅស្ដាប់របស់រ៉ាគីមវ៉ាវបាទទឹកទី1អត់ទឹកទេទឹកស្ដាប់របស់អាស៊ីអាបាទបុយស្ដាប់សោររបស់រ៉ាគីមទូលធ្វើបាទនេះបុយស្ដាប់ក៏អង្គតាចូលបន្តិចម្ដងបន្តិចម្ដងពីសោររ៉ាគីមដកគ្នាបន្តិចពីអាស៊ីទឹកស្ដាប់ចាប់ជើងបាទបុយស្ដាប់របស់រ៉ាគីមអត់បញ្ហាលើបាល់ចូលវាយទៀតពីសោររ៉ាគីមបកកែក៏វិញពីអាស៊ីអាស៊ីអាបាទកាជុំសារ៉ាគីមរំលឹកប្រចាំពីដៃវិញតាមសោរបស់អាស៊ីកែស្ដាប់លពុតពីសារ៉ាគីមកាជុំបកកាឆ្វេងកាឆ្វេងសោអោបាច់ស្ដាប់រួចអាប់នឹង40វិនពូនគឺមកវិញលឿនឆ្វេងបាត់តាមសងបីគាត់ដាល់កាជុំវិរ៉ាគីមកាជុំបន្តិចបន្តិចអាស៊ីអាម៉ាឌីមថយឆ្វេងចូលស្ដាប់សោស្ដាប់ពីដៃបីដៃអោគាត់ធ្វើមករ៉ាគីមកាច់ទូលើរ៉ាគីមទៅលើប្រហែលដល់ស្ដាប់បតអោបគ្រាចុះពេលខាងក្រោយកាច់ទូលតាមពីគូសម្រាប់ផ្លាស់បញ្ញាបីស្ដាប់ពូនទៅពីសម្រាប់ជីកុលឆ្វេងអោបគ្រាបាត់ចំបាត់អោបកាយស្ដាប់ជីកុលឆ្វេងជីកុលឆ្វេងទូអីអាស៊ីអានទូលរ៉ាគីមរត់មកកាត់ទូលរះតម្រូវហើយបបិញត្រោមត្រោមរ៉ាគីមដាចូលតិចតិចរ៉ាគីមដាចូលឆ្វេងក៏ស្ដាប់សងតាមពីចរ៉ាគីមស្ដាប់ពូទៅខាងក្រោយស្ដាប់កាមេរ៉ាបងប្រកាន់ស្ដាប់មើលពីចរ៉ាគីមលុឆ្វេងលុឆ្វេងលុឆ្វេងក៏ស្ដាប់ពូទៅអាប់លើលើមិនកែស្ដាប់ត្រៀមចាប់ចាប់ទឹកទី1ពីអាចជម្រាបជូនសងរ៉ាគីមថាបោះសិនជាជំនះពូស្ត្រងនិងអបធម្មជាទឹកប្រាក់ជូនបន្ថែម1លីត្របាទទៅស្ថានការប្រកួតទឹកទី2សនរកិញបានទទួលបានជ័យជំនះបានទទួលបាន1លីត្របាទពីពូស្ត្រងអឺទៅពីណាអេសៃណាជឿនរកអត់ទៅឆ្វេងរបស់រ៉ាគីមរ៉ាគីមសម្រាប់ឡាប់តែអេសៃដាច់ឈៀមនៅទៀតធឿនតែស្ដាប់អាស៊ីអាម៉ាត់ទៅស្ដាប់ហើយបន្តិចបន្តិចរ៉ាគីមទៀតតាមទៅដើម្បីឆ្វាយការអាចូលតិចតិចដល់ចូលតិចតិចគីឡូឆ្វេងខាងក្រោមពីរ៉ាគីមទៅស្ដាប់ចូលបាច់ស្ដាប់ខាងលើអត់តែឈ្វេងរបស់អាស៊ីលកុតពីរ៉ាគីមចូលឈ្វេងពីដៃអូត្រឹមរៀងគាត់ស្ទុះចោលចាក់ទឹកឈ្វេងពីរ៉ាគីមចាក់ចោលចាក់ធ្វើបាត់ពីស្ដាប់ពីដៃរបស់រ៉ាគីមទូហើយក៏ទៅបាច់ពីអាស៊ីអាស៊ីបានធ្វើចូលឈ្វេងបាច់ស្ដាប់ចូលគុំរ៉ាគីមបោះឲ្យចូលឈ្វេងបាច់ស្ដាប់សូមកែគុំទៅឈ្វេងAsia Matura 3 4 5 6 7 8
បាទរត់បាត់3អាស៊ីអាកូការប្រកួតបានប៉ុន្តែបាទអាស៊ីបាទគឺបាទមានបញ្ហាដៃដែរគាត់បង្ហាញជូនបាទទៅវាកើតលោកកញ្ញាក្រៅក៏សម្ដែងចិត្តបាទបញ្ជប់ការប្រកួតតែម្ដងបាទហើយមើលទៅស្មារតីរបស់គាត់បាទគឺក៏មិនទាន់នឹងដល់ដែរបាទស្រុកវិញដែររ៉ាគីមបាទសន្ធឹងខ្លាំងមែនទេបាទក្នុងការប្រកួតទឹកទី2នេះបាទទាំងការប្រកួតលក្ខណៈអបោះឆៅគឺបាទមិនងាយនឹងបានពេញ3ទឹកទេបាទទាំងដៃអបោះសាករបស់រ៉ាគីមបាទបន្តសារារូបភាពយឺតៗកន្លែងនេះកែងស្ទាំងឆៅរបស់សនរ៉ាគីមក៏ចាក់ចំនួនចូលចាក់ចំនួនមួយទៀតចាក់ចំនួនរបស់សនរ៉ាគីមមួយទៀតដួលទៅកន្លែងនេះអញ្ញាកដារាប់បាទណែស្ទាំងឆៅ2កែងបោះមួយចំនួនជ្វេងចូលមួយចំនួនជ្វេងទៀតចូលមួយចំនួនមួយទៀតបាទជិះពីជាតិដូចទូស្ត្រងអញ្ចឹងនេះអើឡើយអញ្ញាកដាលោកហ៊ុនសែនរាប់សនរ៉ាគីមបាទកន្លែងនេះបងយ៉ាងដែរមកឈប់ការប្រកួតតែម្ដងបាទបាទអញ្ចឹងលទ្ធផលដូចប្រិមត្តទស្សនិកជនបានឃើញអញ្ចឹងបាទអញ្ចឹងគឺថាដំណឹងល្អចាប់ពីគូសនរ៉ាគីមនេះទៅឲ្យតែគុណខ្មែរប្រកួតជាមួយនឹងបរទេសឈ្នះប៊ូស្ត្រងនិងឧបត្ថម្ភទឹកប្រាក់បន្ថែមជូន1លានរៀលបាទអូស្ត្រងអញ្ចឹងណាបាទបង្កើតមហាព្រឹត្តិការណ៍ធំធំលើកស្ទួយគុណខ្មែរបាទហើយក៏ដូចជាផ្ដល់ជូនជាមួយនឹងបាទការយកចិត្តទុកដាក់បាទនៅទឹកប្រាក់បន្ថែមបាទជូនដល់កីឡាករគុណខ្មែររបស់យើងផងដែរបាទអញ្ចឹងថាអូស្ត្រងជួយគុណខ្មែរបាទដាក់ខ្លាំងប្រកែអូស្ត្រងឲ្យឡានមានឲ្យម៉ូតូបាទមានឲ្យលុយថែមទៀតបាទបាទលោកស្រីប្រិមត្តទស្សនិកជនសម្រាប់ការប្រកួតរបស់រាហ៊ូប្រសរគីមបាទបានឃើញហើយដូច្នេះខ្ញុំបាទក៏សូមប្រកួតទូនីតិជូនតដល់គណៈកម្មការបច្ចេកទេសធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបំគោក្រហមសុនរគីមទទួលបានជ័យជំនះដោយលោកអញ្ញាតារីគុណកីឡាករបំ King of the Ring គូទី3ដែលជាគូអន្តរជាតិរបស់ឆៅកម្ពុជាហ្វីលីពីនទឹកទី1រាគុនអាទឹកទី1រាគុនចាប់ដើមហើយនេះចូលមកគ្នាបាកាឡាកូហ្វីលីពីនបាទគឺថាសំគំយកតែបាររ៉ូមីអូអាយយ៉ៃចាប់ទឹកទៅចាប់ទឹកដៃបាទប្រជុំហើយបាទចេញមកទៅថាប្រជុំខ្លាំងតែបាទThank you.
បាទអត់ទាន់បាត់ស្រីទេបងប្អូនបាទមកចឹងចឹងអីបាទអត់អីទេបាទទោះបីជាចាញ់ក៏ទៅសើគាត់ដែរមកបាទនេះបានហៅថាលក្ខណៈអំបោះឆៅបាទបីទឹកបាទគឺមកចឹងបាទបងប្អូនទស្សនាបាទបាច់ចាំដាក់បន្ទុកវែងឆ្ងាយបាទចូលមកព្រៀងបាទគឺនាំពេជ្រគុណសិនលេងកម្ដាប់ដៃតែម្ដងអូកម្ដាប់ដៃញាប់បាទខាងហ្វីលីពីនទីច្រើនគាត់ល្អបាក់ដាប់ដៃបាទគឺ Kickboxing ហើយនឹង MMA តែម្ដងបាទចុងគាត់បាទបោះដល់ពេជ្រគុណសិនបាទល្អដែរហើយបាទបងបងឯងក៏បាក់ប្រព័ន្ធបាទសម្រាប់បាញ់បាញ់នេះបាទគឺថាសម្រាប់រ៉ូមីអូគឺថាសង្ឃឹមទៅលើការផ្ដួលពេជ្រមិនសិនហើយប៉ុន្តែពេជ្រមិនសិនក៏ល្អដែរតបអារម្មណ៍តបចំហបាទបឹកចិត្តនៅទីនេះបន្តការប្រកួតរបស់ខ្លួនធ្វើរ៉ូមីអូរាប់2ដងបាទហើយចឹងរាប់លើចុងក្រោយគាត់ទៅលេងរួចប៉ុន្តែបាទសម្រាប់រ៉ូមីអូគឺគាត់អត់ទាន់អស់ចិត្តទេអត់ទាន់អស់ចិត្តទេបាទដូច្នេះបាទខ្ញុំបាទក៏សូមប្រកាសទូនីតិជូនតដល់គណៈកម្មការវិចិត្រទេប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងគូក្រហមពេជ្រមិនសិតទទួលវាយកាយអត់បាទប្រឹងប្រៀបប្រកួតប្រដាល់គុណខ្មែរប៊ូស្ត្រង King of the Ring គូនេះមិនដាច់គួរតរជារបស់ជាកម្ពុជារុស្ស៊ីទឹកទី1រកួនទឹកទី1គូអំបោះចៅប្រាក់ក្រៃគុំបាគូក្រហមទឹកពីជើង Happy Joy មកពីកម្ពុជារុស្ស៊ីសាក់ពេញតនគូចូលវាយស្ដាំអូវាយប្រាប់ប្រឹងប្រែងដឹកឯងទៅដល់ឲ្យហួរគាត់ថាបងគាត់បាយកណ្ដាលខ្លាំងជាទុំទៅបាក់ឯកសារបាយកណ្ដាលកាយមកស្ដាប់រាប់យកក្តីគុំក្បាលអាចទៅត្រូវបាយគួរទឹកដល់វាវិសាច់ឆ្វេងយកក្តីគុំបាយដល់ចូលតិចតិចអាពីសាច់ញាក់ញាក់លូតលូតយកឆ្វេងទុកស្ដាប់ចាប់ជើងបាយបាយស្ដាប់ជាឆ្វេងរអល់ទួយបន្តិចគឺមកបន្តការប្រគល់នេះយ៉ាតៃតៃដល់ជុំទឹកខាងក្រោមរបស់ព្រះក្តីគុំម៉ែទឹកស្រាប់សងពីហេពីសានហើយក៏មកទាត់ដល់រំតាត់លើឲ្យណាអីសៃតាជាទឹកវេទឹកតាំងពីជើងតោទឹកវាប្រឹងប្រហាបាទបាទទៅជាប្រឹងដើម្បីរក្សាចំណរបស់ខ្លួនទុំពេញទឹកខាងក្រោមព្រះក្តីគុំម៉ែដល់ចូលចាក់ធ្វើចាក់អាប់ពេញទឹកពីព្រះក្តីគុំម៉ែចាក់ជួយពីហេពីសានគួរមករឹបជាប់រឹបជាប់ញេចញេតាមលោកអាចារ្យណាសម្រួលទៅស្ដាប់ប្រកួតជាបន្តកាច់វេពីអេពីសូតបេសដាប់ចូលគូពីប្រក្តីគុណខ្មែរទឹកស្ដាប់សងយ៉ាសុខវេពីអេពីតាអេសេតាឈៀងកាច់វេចាក់ជើងបានបលែងគូពីប្រក្តីគុណខ្មែរអាចារ្យតបច្ចេកេសដាប់ដល់ចូលបោះចាប់ខាងក្រៅពីប្រក្តីគុណខ្មែរអរប្រពន្ធខាងលើអរប្រពន្ធខាងលើចកុំឆ្វេងរបស់ HP វាយស្ដាប់សតវាយពីប្រក្តីគុំក្បាលហើយមានសតតោះចេញទៅខាងក្រៅវាយស្ដាប់យោពីប្រក្តីគុំមកស្ដាប់ខាងក្រៅវាយពីសតទៅវិញទៀតវាយស្ដាប់អបគ្រាខាងលើចកុំស្ដាប់របស់ប្រក្តីគុំក្បាលអាចជិះឆ្វេងពីអេពីសូតពេញតាំងចូលគុំបាត់គុំឆ្វេងពីអេពីសូតវាយឆ្វេងចាក់ស្ដាប់ដាក់ទុកទុកខាងក្រោមពីព្រះក្តីគុំក្បាលទុកខាងក្រោមទុកទុករជុំមករៀបខាងលើរៀបបរិបគាត់ទៅរងរឹបជាប់ឲ្យលោកញ៉ាំងណាកញ្ញាសោជា30វិនាទីក្នុងទឹកទី1ចាក់ជួយទូពីអេពីសូតព្រះក្តីគុំក្បាលដល់ចូលវាយជួយពុទ្ធទៅចាប់ខាងលើអមរៀបរៀបជាប់ទោះខាងលើលោកញ៉ាំងណាកញ្ញាទី3រੋដាចូលធាក់ជួយពីអពសុទ្ធពីកាយត្រមេរੋជួយតាចូលតែតែពីប្រក្តីគុណខ្វែបីស្ដាប់ពីអពសុទ្ធចាក់ជួយគប់គាត់កាន់ពីប្រក្តីគុណខ្វែបោះជុំសងគ្រាក់ខាងលើចកុបតាមរបស់ព្រះក្តីលោកញ៉ាក់ឡាយេចាប់ទឹកទី1ចាប់ទឹកទី2ព្រះគុណខ្វែប៊ូស្ត្រង King of the Ring គុតិមុនដែលជួយតាមជារបស់ចៅកម្ពុជារុស្ស៊ីទឹកទី2រាវុទឹកទី2មហាវិសោធិបន្តប្រកអក្រលបាត់បាញ់ញាស់ប្រក្តីខ្លាំងមែនទេបាទចូលមកបាត់ជុំប្រក្តីខំខ្លាំងណាស់បាត់ខំខ្លាំងមែនទេបាត់ធ្វើកំរោមអង្គសាច់ក៏ខ្វាច់ឆ្នាំបាត់ធ្វើបាត់ប្រក្តីខ្លាំងណាស់បាត់ប្រ
ពីជើងយ៉ាក់ណៃគុណខ្មែរដល់ចូលយ៉ាក់ណៃគុណខ្មែរដល់ចូលយកឆ្វេងខាងក្រោមពីអេពីសូតចាក់វិញចាក់អាចបាច់ព្រឹកបាត់ក្នុងបាល់ពោះហើយក៏អោបគ្រាជាប់តម្រងលោកអាចារ្យក្រាញ់ជើងដល់ចូលទៅតែចាក់ឆ្វេងអូបារុងវាមកនេះមកបាច់ទីជាចាក់វិញចាក់បាល់បាត់ពូនទៅទីចាក់ដៃគុណខ្មែរកំពុងឆ្វេងអេពីសូតបងប្អូនប្រជុំលោកអាចារ្យក្រាញ់ជើងហើយជាបន្តទៀតគុំដាចូលតិចតិចទៅឆ្វេងចាក់ជើងបាក់ស្ដាប់សងគុំចាក់ដៃគុំខ្មែរឌឿនគុំចង្អោឲ្យពិសេសគឺរបស់បាក់ឆ្វេងគុំតកក្រោមចង្គុំឆ្វេងសងរួចចាប់ដឹងសំវិញលោកញ៉ាងណាស្រួលក្នុងក្របគុំជាបន្តទៀតឆ្វេងរបស់ចាក់ចាក់ចូលគុំតពីខាងនេះបោះចង្គុំស្ងាត់បាយកាត់ស្ដាប់សងស្ដាប់របស់ចាក់ដៃគុំខ្មែរចាក់ជើងបាក់ស្ដាប់ពីចាក់ដៃគុំខ្មែរគ្រៀចចាប់ទឹកគុំស្ដាំអំព្រីចប់លោកញ៉ាំដាច់ហើយបាទអបឆាំបីទឹកដាក់បន្តជាអស់យូរទេចាក់ឆ្វេងពីអេពីសូតទុកស្ដាប់ខាងក្រោមយ៉ាដូចដូចកាយស្ដាប់ពីទឹកនេះគុំក្បាលបោះគុំស្ដាប់សោះយ៉ាឆ្វេងក៏ដែរតែបោះបន្តែមិនចូលទេបងដាក់ក្ដីបិញចុះចូលបាច់លេតែប្រឡេទៅវិញយ៉ាតែតែដល់ចូលរបស់រកអូនតែប្រាប់ពីកាលេស៊ីចាក់ជើងបានប្រឡេអត់ទើបទេបាទហើយចូលទៅស្ដាប់ពីទៅតាមទៀតទៀតចូលទៅស្ដាប់របស់ប្រាក់ក្ដីគុណខ្មែរកុំជួយសអលោកញ៉ាំបាញ់អើយវាស្នាប់បាញ់ហើយវាស្នាប់បាញ់ហើយខាងណាចេះបាទយ៉ាតុកយ៉ាតុកទៅស្ដាប់ប្រាក់ក្ដីសអបើលឿនលឿនអាចចូលជួយទៅតកក្រោយពីប្រាក់ដៃគុំខ្មែរអាចចូលតិចៗវិញស្ដាប់មូលតកក្រោយពេលប្រាក់ដៃគុំខ្មែរទឹកជួយតពីអេពីសូតចាក់ធ្វើទុកប្រាក់ដៃតោចូលឲ្យស្ដាប់ទៅរៀបតួទូលទៅផ្ទាល់លោកកញ្ញាបាញ់អើយមានស្ដាប់បាយហើយបាយប្រាក់ដៃបាទໄວស្ដាប់ពីអេពីសូតប្រាក់ដៃគុំខ្មែរតកក្រោយពីប្រាក់ដៃគុំខ្មែរកែចាប់ទឹកទី2ដែរបាទសិនឆ្វាយទៅទេបាទឥឡូវជឿរបស់ទឹកទី3របស់ Pierre Ricou ទី4ដែលជាគូអន្តរជាតិរបស់ឆាកាវីរុស៊ីទឹកទី3ជាទឹកបាញ់ព្រាត់ Final Round បាទទឹកទី3ជាទឹកបាញ់ព្រាត់ទឹកស្ដាប់របស់ប្រាក់ក្រៃគុណខ្មែរគាត់ពូនេះដល់ដល់ចូលទៅទឹកពីអេពីសូតកាយវិការស្ដាប់ចូលគុំចាក់ឆ្វេងទុកច្រឡំស្ដាប់ដែលឡងជួយអត់តតប្រាក់ដៃតាចូលໄວស្ដាប់ជួយខាងក្រោមមកដល់ហើយជន់ទឹកស្ដាប់ខាងក្រោមពីប្រាក់ដៃគុំខ្មែរតាមជាបន្តិចបន្តិចហើយពីសតបាទអីសៃតាជាដល់ទឹកខាងក្រោមសងស្រាស្រាទឹកសងជាជួយໄວស្ដាប់តាមមកវិញໄວស្ដាប់ប្រាក់ដៃសងតាមមកយើងយើងយ៉ាងឆ្វេងទុកប្រាក់ដៃគុំខ្មែរដល់ចូលប្រាក់ដៃໄວស្ដាប់ចង្គំជួយរបស់ហានីចង្គំស្នាប់សោលោកអញ្ញាក្រាញ់ឯងទៅកណ្ដាលរបស់ប្រមុខជាបន្តអាចចូលបាច់ជួយឆ្វេងអត់ដល់ហើយចូលពីព្រះក្ដីតិចតិចយល់ដែរយល់ដែរយាយទុកស្ដាប់ពីព្រះក្ដីគុំក្បែរហើយពីសួរតាមអត់កញ្ញាតាត់ពីប៉ុណ្ណេះយាយទុកស្ដាប់តាមរបៀបជឿនៅអត់តជឿទៀតអាចចូលរបស់វិញជួយគុំឡើងអរពីសួរចាប់ដល់តាចូលមកញ៉ាយទុកស្ដាប់ទូលជើងគ្នាបាទគុំជួយបាត់តោយ៉ាងស្ដាប់របស់ពីជូនតោះស្ដាប់របស់ព្រះក្ដីដល់ចូលតែស្ដាប់សោដល់ចូលពីអេពីទឹកខាងក្រោមពីព្រះក្ដីគុំខ្មែរទូលដៃទូលដៃទូលដៃទឹកជួយខាងក្រោមលោកអាចារ្យដាល់ប្រាប់ឲ្យវាយទឹកទី3ឲ្យទឹកចុងក្រោយបាទគុំឲ្យស្ដាប់តែតែប្រាប់ឲ្យវាយវាយមែនបាកាយជួយកែស្ដាប់ទឹកវិញទឹកស្ដាប់សងរៀនចប់ទឹកស្ដាប់ចង្គំជួយស្រាលលោកញ៉ាងដាក់កញ្ញាសាជីវមួយនាទីទៀតថាទុំចាប់ជើងវាយស្ដាប់ពីកាក់ដៃគុំខ្មែរកែស្ដាប់ចង្គំស្ដាប់ចង្គំស្ដាប់ចង្គំសងវាយស្ដាប់របស់កាក់ដៃគុំខ្មែរចង្គំស្ដាប់របស់ទី
อบกระเรียกกันเลยจอบลงยังไรยัยสันตาโจวีจากในกุฎมาแทบตุ้มเปียปีไปสนับเรียกจอบรุ่ยมาสับปะรดกับโลจิมตอเตนตาโจมอดูลุ่นแทบสนับตุ้มปีแฮปปี้ตัดเวงตัดสนับกระเรียกทางโลจิกุฎสนับจิกุฎสนับซ้อมจิกุฎจิเวงจิกุฎสนับจิกุฎสนับซ้อมมาเว้ยเย้พี่น้องกันยากระดาวจากในกุฎมาไอ้กระดูกเราจะลับบาดแต่แทบสนับจับโจไปสับโซ่ยืนไต่โดนไต่เต็งๆจับตัดที่ใบอาจับตัดที่ใบโซ่ปีแบกได้อันเดียจึงกุ้งสับตัวละช่วยตัวสับจึงกุ้งสับประมาณแบกได้กุ้งก็มาวินาทีจบกราวจับตัดที่ใบแอนนอมฝ่ายหน้าเราไปไปตะลอแมนเต้มาอู้ดับโป่งไอ้มาได้ไว้ปอช้าปาปานปิดใบตึกมาสำหรับการประคุณตนไงนี่หาคนสวายเต้นมาสำหรับกูนี่อายาว่ะก็แต่ก็เสียมากก็จอดสะเลยก็ต้องหาเนี่ยเพื่อใครกดเข้ามาเมียนาคลังได้ผู้สตรองจังฮะไอ้ก้าวปาตัวสนามรูปยืนมาประเดิมตัวสิงห์จนอะไรนี่อ๋ออู้ไก่เสียงฉาบปอร์ปองปกโกคิวอะไรนี่ป้าอัดจอมรออ๋อแบกใบบุญขมายโจเตอร์กันนับใบสตัมอ๋อตัวดำรองป้าสมกำลังจัดจูน่ากำลังการปีมวยการคอนสไปร์แมนเตอร์กูได้ตั้งปีปั๊บชาบ้ามาเมียนกาซาโตฟีนักความตรอมาจีบใส่กลางโกรซีมาบ้านกระมังกระมังบาดื้อดองพุทธแมนบาไว้ก็ล้อบาดื้อก็ล้อเทียบมาก็ได้สู้ปิงปิงตั้งบาจมวยนักแฝกในคุณหมายบาดจังจึงยืมมือลัตตพอลต้องออกเดียววันเดียวบาบ้าจังลัตตพอลยังนะจมือแฝกในคุณหมายอายุประรบมาแทนปีบุกสตรองบานได้หรือก่อนบันไดเทียนหนึ่งบานดังเดชะเชี่ยมากระสับกระส่ายตัวนี้ตีจูนตลาดกันนะกรรมการเป็นเจ้าเกตีเพื่อการประกันลัตตพอลชีพเลยกันบังสมบุกกีฬาโก้บังกู้กระหองแทงกระไดกู้ขึ้นมาขึ้นมากีฬาโก้บังกู้เขียวเลยเป็นตัวสุดตีมุ้ยรัมบอนบ้าเจอมาดาวปัจจุบันนั้นกูอันตรายชิตีมุ้ยบ้าบังกู้กระหองในบริจิตจักรกับเชียร์สำหรับสตีมบังกู้เขียวโมเดลเดนซีปากกาเทรโดจะไปเต้นเต้นสำหรับการกู้นี่บังกู้ได้ตัวสนามยังไงដែលលើក Facebook ក្ពេកមកគុំលេចជួយមកជួយសៀដើម្បីបង្ហាញពីវិសាលភាពរបស់គុណខ្មែរយើងអាបងក្រោមបរបសម្រាប់សុភាពយ៉ាមួយសម្រាប់សុភាពតាត់ក្រោមមកយើងជួយយ៉ាមួយពីបាកាបាកាយ៉ាកាត់ក្រោមបរបសម្រាប់សុភាពលោកយ៉ាជួយតែកណ្ដាប់ដៃជួយបរបសម្រាប់សុភាពajol baru chiep tam mai ba pai muol ba thom lo na chngai na chwe ba sa na sa phiep ka sa mai neung neung ba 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 ka a kat kam krom do chne mo chue mne a na ajol mae nya moi ba sa na sa phiep ot chek plai de nya mu chiep tot ma chung chwe ba sa na sa phiep ba ka tra to ne kap krom ba sa na sa phiepអាចរត់ដាក់ចាប់កាប់ក្រោមអាចារ្យទៀតរបស់សម្រាប់សុភាពញ៉ែមួយទឹកដាក់ដៃស្នាប់បាត់របស់បាកាប្រេតូម៉ែបាទជួយនឹងរុជាតិកំបីបាទកប់ចាញ់ម្រាមតែថាកង់អមមបាទអមអេណែកាប់ក្រោមរបស់សម្រាប់សុភាពញ៉ែមួយញ៉ែពីរញ៉ែមួយទៀតកាប់ក្រោមរបស់សម្រាប់សុភាពចុះបងបាទអត់ចេញទេញ៉ែតុបតាត់បាទអាចោដាក់កូនអ្នកតបានរបស់បាកាត្រេតូត្រេតូត្រេតូចំដាក់ដៃស្ដាំសងស្ដាំពេញលឿនលឿនញាក់មួយញាក់ពីរអត់ចេញផ្លែទេណែអូយគ្រាន់តែខ្សលបានរបស់បាកានេះក៏ទេតែអ្នកចូលបោះឆ្វេងប
าแรงโดนโยนเหนียวยอดอัดชิ้นปลายเด็บป่าตึ้งจับดับชักตั้งป่าเหนียวมวยเหนียวปีนเหนียวมวยเหนียวปีนกระบอกสมรสเพียบหน้าสมรสเพียบจ้องนำไหนช่วยสองนำไหนสนามกระบอกนั่นเองรองมือปริจันไปยนต์ 2 3 4 4 5 5 6 6 7 7 8 8ประกบกันต่อ continue โอเคอายุโอเค go แต่กระดาษช่วยสนับสนุนจบช่วยสนับช่วยสนับช่วยสนับเพื่อมาสนับสนุนต่อสนับปัญญามวยๆมาร่วมมากันแต่ตามสนับสนุนจบมาสนับช่วยแต่ตามช่วยมาได้กินกากร้าวมวยในจิ๋วควันรันเทียนกำเกียร์ดูนี่สิตึกดีพี่มาจะรับตึกดีไอ้ตำนักรอช่วงตาสังเกตสเปียบบาสันเชียร์ผู้ดูอะไรคู่ไอ้สลับบ้ามันตึกดีไปเมียในทางมาไปจับมันตึกบ้าลงจิตเดียร์ยาจุ่มเมียบาสันเทียนลงนั่งทำงานออกมาพร้อมจิตเป็นแปรชุ่มจุ่มนุ่นแฮสันมาเรียลช่วงตาสังเกตสเปียบบ้าถึงไม่กระดาษเลยประตูลูกคู่ประกวดอ้อยจับจันกระดาษปมไปตั้งตาบาจะวนกันในนุ่มฟังได้ลงจุดเดียร์ลากระเบียนกระจายหามอนตะกุยปารีพร้อมโจนอาแรนมองปีปารีบาลงเอาบัตรทองจูนแอลเกียร์ดอกสระสานต่อสำหรับสเปียร์จับลวดมวยพร้อมได้อาเรามาตามครับทัวร์สมัยจมูกในการประคุณเชียร์บัตรต่อแม่บาพุทโธเกียร์เจอได้บาการเตรียมตัวนาสนสมียมวยสันแน่แน่อ๋อกับกราวมารบสนสมียมอาโจปีเตรนโตแน่กับกราวมารบสนสมียมอ๋อปุ่ยปีปาแอร์ปาเต้ปาแอร์ปาเต้มาประหลาดกับนี่ปาแน่แน่โจช่วยปาจุดลงแทนทดสอบมีระบบมาเตรนโตแน่อ๋อแยกมวยแยกปีปีสำหรับสมียมโรกไลจิงเงินปาเอาจิงเงินโตผู้สโรงนะเนี่ยอ๋อเนี่ยมวยอ๋อโจกระดับไอช่วยระบบสมรสเพียบตอกเสาเป็นระบบปากกาเตรนโตเนี่ยมวยกระดับไอช่วยระบบสมรสเพียบตอกตัดกระดับสมรสเพียบยืนติดประมาทแทนมีลูกเจ้าเนี่ยช่วยมาเตรียมมาตอนนี้อ๋อทีมพวกบอลทีมพวกแกงกันนะลุกเงยประมาทสั้นโอ้โหเอ็มบีรู้เจี๊ยบกระดาษชิ้นนั้นนะเนี่ยมวยเนี่ยพี่เนี่ยมวยเนี่ยพี่กับเราระบาดสมรสเพียบตายรุ่นเจี๊ยบเจาะฉลองไปฮะระบาดสมรสเพียบตายปากกาเตรนโตตาอัปปัญญาปั้นเหนื่อยน้องตรวจมวยเนี่ยระบาดสมรสเพียบปากกาเตรนโตเนื้อตาได้โจดจึงเตียนมาระบาดสมรสเพียบไอ้โย่แม่กับเราปั้นช่วยสนามระบาดสมรสเพียบมวยเนี่ยปีเนี่ยมวยเนี่ยปีนาจุนเน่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 กากรามเนี่ยปีบากาเตรนโตละก่อนดูดีสิบาตรวจกรามมารวมสำหรับสมีร์อ๋ออ๋อแน่มาเจอช่วยมาสำหรับสมีร์แน่โจนเติมช่วยมารวมสำหรับสมีร์บากาเตรนโตเลยครับเนี่ยมุดกากรามมารวมสำหรับสมีร์อ๋อเนี่ยคำเลิศกัดกราบมือเด็ดมาบอสระเบียบอ๋อเจ้ากระดาษได้ช่วยเป็นเต็งกระดาษบอสระเบียบเนี่ยบุยโลโลเนี่ยเนี่ยตัวบาปีบากาเตรโตกัดกราบบอสระเบียบจับตะกี้พี่จับตะกี้พี่กูแกปุ๊บประตูต่อไปกูสโตรกที่เอาเดอะริงกูที่มวยในคือกูอันตรายเทียนกัมเทียนอันดูดิเซียตะกี้ใบเทียนตะกี้ใบปลอดไม่น่าเราเจอมาดามเต็มตีไปได้จะเต็มไปปลอดหายสำรัฐสภีในประชาธิปไตยกัมพูชีบังกอกราวอินโดนีเซียบังกอกเกลปากาเตรนโตจูช่วยกันได้ช่วยโจทย์แข่งสนามมวยเตี๋ยบาร์บอสมาดูสภีเย่แท้ต่อมาระบาปากาเตรนโตปากาเตรนโตจะไปนำได้ช่วยพัดสำรัฐสภีสองปีไปได้โจทย์คุณจะช่วยสนามมวยลุ้นแน่อ๋อเกียร์มวยได้โจปักโตปักไอโย่ไอโย่อามาเจบ้าโอ้ไลนี่บาปอดมวยพลระบบปากาเตรนโตมาสำหรับสเพียบปวดซองมาเชิงไปลือโซตับพลับบ้าก็ไปขย่มนี่
អតុសនារូបភាពជឿណាកន្លែងនេះចូលទៅទាត់ជើងមួយជើងពីសម្រាប់សុភាពអបាការត្រែតូទាត់ផត់អអ្នកចូលមួយជើងឆ្វេងសូមថាប្លត់បន្តមកគាត់សុភាពប្រយ័ត្នណាប្រយ័ត្នណាជាវាកន្លែងគ្រោះថ្នាក់កណ្ដាប់ដៃឆ្វេងពីសម្រាប់សុភាពអទាត់ឆ្វេងក្រោមណែចូលឆ្វេងស្ដាប់មកប្រយ័ត្នអូយយើងពីជាងជាតិថាទាត់ក្រោមរបស់សម្រាប់សុភាពអែបាការត្រែតូចូលវាស្ដាប់អស់ប្រចូលក្រៅកាយវិញស្ដឹងទៅផ្សារវិញចាក់មកជួងពីសម្រាប់សុភាពកាបន្តការប្រគួតជាបន្តទៀតដាក់ចូលវត្តក្រោមបាត់រស់ប្រសិទ្ធភាពអ្នកគួរយាទីកណ្ដាប់ដៃជួយឡូចឡូចឡូមកនេះតក្រោមពីប្រសិទ្ធភាពបាក់ការត្រែតូកណ្ដាប់ដៃជួយសុរិទ្ធភាពបោះថែមមួយជុំជួយមួយទៀតណាបាក់ការត្រែតូថាអត់បញ្ហាណាក់ញៀសមួយអូលួចឯកណ្ដាលថាបុកយេតាមបកការប្រគួតនេះថាបៃតឹងទេបានរੂជាថ្មីជាមួយនឹងពូសតងរិចពូលបាទជាពីចង្កាញ់ពូសតឆ្នាក់ខ្លាំងស្មោះចែណែចូលជួយអូញាក់មួយកែអូនេះស្ដាប់ទាត់ស្ដាប់ទៀតសងវារបស់ប៉ាសមត្ថភាពវត្តក្រោមកម្រិតសមត្ថភាពដៃចូលទាត់ក្រោមកម្រិតសមត្ថភាពកណ្ដាប់ដៃជួយចូលមកទៅកណ្ដាប់ដៃជួយមកទៀតសមត្ថភាពទាត់ជួយទៀតវាចូលរបស់កណ្ដាប់ស្ដាប់បន្តែលុបកាត់បាពីបកត្រតូអ្នកមួយញាក់ពីចូលកណ្ដាប់ដៃស្ដាប់ពីសម្រាប់សមីរអចិត្តចាប់តកាយបាវិនាទីចាប់ក្រោយអ្នកចលោអ្នកចលោអ្នកចាញ់បានរបស់សម្រាប់សមីរអគៀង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 អកាត់ក្រោមមកជើងវិញពីសម្រាប់សមីរឥណ្ឌូនេស៊ីបាក់ការត្រែតូកណ្ដាប់ដៃឆ្វេងបានរបស់សម្រាប់សុភាពអ្នកដាចូលណែចាក់ក្រមអាយ៉ាអាសងមានរបស់សម្រាប់សុភាពអ្នកចេញមកជើងស្ដាំពីសម្រាប់សុភាពអ្នកបងអ្នកពីហើយលោកកណ្ដាប់ដៃស្ដាំពីសម្រាប់សុភាពនៃប្រជាជាតិកម្ពុជាចប់ទឹកទី3 and a fry អាចប់ទឹកទី3ល្មមយេពីឆ្ងាញ់ខ្លាំងដូចពូស្រងយ៉ាងបាទស្វាងចេះបាទឬក្រមបងប្អូនអក្រមឬធាវចាំបងសង្ឃជាសមាគមនេះអត់ទេណាបាទបាទប្រគល់បាញ់បាយទឹករបស់អ្នកទាំងពីរលទ្ធផលយ៉ាងណាមកតែទីនឹងបានដឹងដូច្នេះខ្ញុំបាទក៏សូមប្រគល់ទូនីតិជូនទៅដល់គណៈកម្មការចេកទេធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងកូក្រហមសម្រាប់សភាអ្នកកីឡា